khăng mền nị chỉ yết ta sa rẽ sa chắc bàn thaim thamay sắm đắt để chờ nâng tay tăng ai giả đom vây sắc hơn à tây ta rót mặt trời cả xuống cả sẽ cam rok ha praman nâng nề sạt đại tớ bên chấp đầm này ao khai chỉ rót mặt trời pro tệ phu om nị yu rót mặt trời ngày đi khiom thuê lịch khách châu tây prabram đi chịu ăn tay tăng vây sắc hơn chỉ rót mặt trời pro tệ phu om nị yu rót mặt trời ព្រះយមតិទីគោរពរាប់អានសម្តេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជានិងតែងតាំងឯកឧត្តមវិញ្ញសខុនដែលទើបបញ្ចប់តំណែងពីរដ្ឋមន្ត្រីក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទឲ្យក្លាយជារដ្ឋមន្ត្រីប្រតិភូអមនាយករដ្ឋមន្ត្រីលោកលោកស្រីសម្តេចបានថ្លែងបែបនេះនៅក្នុងឱកាសអញ្ជើញជាអធិបតីដល់ខ្ពង់ខ្ពស់ប្រគល់សញ្ញាបត្រដល់និស្សិតសាកលវិទ្យាល័យភ្នំពេញអន្តរជាតិនៅមជ្
ឯកឧត្តមវិញសកលត្រូវបានព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាឡាយប្រហោះលេខាបញ្ចប់មុខតំណែងពីរដ្ឋមន្ត្រីក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទនៅថ្ងៃទី8ខែតុលាឆ្នាំ2021នេះប៉ុនសួរថាវិញសកលទៅណាបញ្ហាវាមិនថិតទៅដល់ធ្ងន់ធ្ងរហួសហេតុទេក៏ប៉ុន្តែអ្វីដែលខ្ញុំចង់បានគឺវាមិនបានដូចបំណង ថ្ងៃនេះខ្ញុំធ្វើលិខិតចូលទៅព្រះបរមរាជវាំងតែងតាំងវិញសកលជារដ្ឋមន្ត្រីប្រតិភូហមនាយករដ្ឋមន្ត្រីយ៉ាងណាក៏ជាសាច់ឈាមរបស់យើងជាមន្ត្រីដែលធ្វើការជាមួយយើងតាំងពីឆ្នាំប៉ុនវិញសកលជាប់មហាវិទ្យាល័យហើយមកធ្វើការ ដូច្នេះយើងអត់បោះបង់ចោលទៅណាទេប៉ុន្តែយើងត្រូវការការទទួលខុសត្រូវលើពីនេះដើម្បីជំរុញវិស័យកសិកម្មឲ្យលឿនទៅមុខតែប៉ុណ្ណឹងទេមិនចាំបាច់ងឿងឆ្ងល់អីច្រើនទេ